ភ្លើងសញ្ញាទាំង5ដែលលោតលើកុងទ័របញ្ជាក់ពីបញ្ហារបស់រថយន្តជាធម្មតានៅលើកុងទ័ររថយន្តក្រៅពីមានភ្លើងសញ្ញាបង្ហាញពីល្បឿនបើកបរកម្រិតរង្វិលជុំនិងចំណុះសាំងដែលនៅសល់វាក៏មានភ្លើងសញ្ញាផ្សេងទៀតដើម្បីបង្ហាញពីព័ត៌មាននានានិងបញ្ហាដែលរថយន្តកំពុងតែជួបប្រទះដូច្នោះដែរថ្ងៃនេះយើងសូមបង្ហាញសញ្ញា5យ៉ាងដែលបង្ហាញពីបញ្ហាម៉ាស៊ីនរបស់លោកអ្នក 1. សញ្ញាព្រមានពីបញ្ហាម៉ាស៊ីនសញ្ញានេះមានន័យថាម៉ាស៊ីនរបស់អ្នកកំពុងមានបញ្ហាប្រការគួរធ្វើសញ្ញានេះអាចលោតឡើងនៅពេលដែលមានបញ្ហាឆ្លងចរន្តអគ្គិសនីតូចតាចដែលវាក៏អាចបណ្ដាលមកពីបញ្ហាធំដុំដែរពេលយើងមិនមើលថែទាំមិនយកទៅជាងយូរទៅម៉ាស៊ីននឹងលេងដំណើរការតែម្ដងហើយថ្លៃជួសជុលទៀតសោតអាចប្រហាក់ប្រហែលនឹងបដូរម៉ាស៊ីនរថយន្តថ្មីបាត់ទៅហើយប្រការល្អនៅពេលដែលសញ្ញានេះលោតឡើងមកគួរប្រញាប់យកទៅជាងភ្លាមៗ 2. សញ្ញាព្រមានប្រព័ន្ធទប់លំនឹងសញ្ញានេះមានន័យថារថយន្តរបស់លោកអ្នកលែងមានលំនឹងហើយអាចក្រឡេងបានក្រពើប្រការគួរធ្វើបើសិនជាវាលោតនៅពេលដែលអ្នកកំពុងបើកបររឿងល្អបំផុតដែលអ្នកគួរធ្វើគឺបន្ថយល្បឿនដើម្បីតេស្តមើលថាភ្លើងសញ្ញានោះវានឹងលោតហើយប្រព័ន្ធទប់លំនឹងនឹងដំណើរការវិញឬអត់បើសិនជាភ្លើងសញ្ញាព្រមានប្រព័ន្ធទប់លំនឹងនេះនៅមិនបាត់វាអាចបណ្ដាលមកពីបញ្ហារបស់ប្រព័ន្ធទប់លំនឹងផ្ទាល់តែម្ដងដែលចាំបាច់ត្រូវជួសជុលជាប្រញាប់ 3. សញ្ញាព្រមានពីប្រព័ន្ធ ABS សញ្ញានេះមានន័យថាប្រព័ន្ធហ្វ្រាំង Anti-lock Braking System របស់អ្នកមានបញ្ហាហើយប្រការគួរធ្វើបើសិនជាវាលោតនៅពេលដែលអ្នកកំពុងបើកបរមានន័យថាប្រព័ន្ធហ្វ្រាំង ABS របស់អ្នកមានបញ្ហាហើយវានឹងមិនដំណើរការឡើយអ្នកនៅតែអាចជន់ហ្វ្រាំងស៊ីបានដូចធម្មតាប៉ុន្តែនៅពេលដែលអ្នកជន់ពេលប្រថុចញុចហ្វ្រាំងរបស់អ្នកនឹងគាំងមិនអាចឲ្យចង្កូតរេបានហើយអាចនឹងបណ្ដាលឲ្យរថយន្តអូសថែមទៀតព្រោះ ABS មិនដំណើរការដំណោះស្រាយគឺយកទៅយានដ្ឋានជាបន្ទាន់ 4. សញ្ញាព្រមានសម្ពាធខ្យល់កង់សញ្ញានេះមានន័យថាកង់ណាមួយរបស់អ្នកមានខ្យល់តិចមិនគ្រប់គ្រាន់តាមស្តង់ដារប្រការគួរធ្វើអ្នកគួររកកន្លែងសប់កង់ឲ្យបានឆាប់មិនគួរទុកចោលជិះដូចធម្មតាឡើយព្រោះវាអាចបណ្ដាលឲ្យខូចសម្បកកង់ហើយការបើកបរមានភាពក្លែងក្លងមិនដូចធម្មតាថែមទាំងស៊ីសាំងជាងមុនទៀតផង 5. សញ្ញាព្រមានពីបញ្ហាដែកបញ្ឆេះសម្រាប់រថយន្ត5ម៉ាស៊ូតសញ្ញានេះមានន័យថាដែកបញ្ឆេះនៅក្នុងម៉ាស៊ីនម៉ាស៊ូតរបស់អ្នកកំពុងមានបញ្ហាជាទូទៅរថយន្ត5ម៉ាស៊ូតនៅស្រុកត្រជាក់វាពិបាកនឹងបញ្ឆេះដោយវាចាំបាច់ត្រូវតែមានដែកបញ្ឆេះជាជំនួយប្រការគួរធ្វើជាធម្មតាពេលម៉ាស៊ីនរថយន្តម៉ាស៊ូតចុះត្រជាក់ខ្លាំងសញ្ញានេះនឹងលោតឡើងមកប៉ុន្តែវានឹងបាត់ទៅវិញនៅពេលបញ្ឆេះចោលមួយសន្ទុះរឿងដែលធ្វើឲ្យសញ្ញានេះលោតភ្លឺមិនបាត់គឺប្រហែលមកពីក្លូខ្លាំងចាស់រិចរិលដល់អាយុកាលដែលត្រូវប្ដូរ